want them. អត់ទេអត់មាននេះខ្ញុំថតដល់ហុកហើយណាអត់ស៊ីទេបើដៃយកអត់ពីមកខ្ញុំចូលទៅទៅបោះផងទីមួយប្រកាន់លើបាក់ពួកសំខាន់នៅបាក់ពួកនេះគឺយើងជាឈាមជាប់តមួយអញ្ចឹងតែគេបានយើងយកចេញជាដោយសារអត់អីមកបើខ្ញុំសាទៅហ្នឹងនិយាយទៅកាន់មកអត់អីតែព្រីនោះស្មើសុំតរូបភាពបានហើយរូបភាពដែលគេទម្លាក់ទៅកោះអញ្ចឹងណាអូបាទតែគេនឹងដល់កោះតែខំតែតែតាចែព័ត៌មានមួយដែលតកតងជាមួយនឹងតម្រូវថ្ងៃវាយវាយអាជីវកម្មខ្មែរយើងនឹងស្លាប់ហើយមនុស្សបញ្ញាមានដាក់ជួយហ្នឹងហើយនឹងដែលនឹងស្លាប់ជារូបអ្នកដែលធ្វើការនឹងធ្វើសារ៉ែនក្នុងឡានថ្ងៃមកទៅគោលរបស់នេះថាអនុស្មារតីបាក់ដៃយើងអត់ជាដល់បាក់ផ្ទៃគេបាក់ទេតាំងតាំងតាំងពីយើងអត់ដល់ដល់សានជិះជិះទៅវាយណាមកមកមកអានមកពេលនេះអាយុ